ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Iman TT ចានៅពេលនេះផងដែរក៏សូមជូននូវព័ត៌មានដែលតកតងទៅនឹងចាបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាក្រសួងសុខាភិបាលរកឃើញករណីវិជ្ជមាន COVID-19 ថ្មី3អ្នកទៀតដែលប៉ះពាល់ផ្ទាល់នឹងព្រឹត្តិការណ៍សហគមន៍28វិជ្ជការនិងមានអ្នកជាសះស្បើយចំនួន3អ្នកក្រសួងសុខាភិបាលនៅថ្ងៃទី1ខែធ្នូឆ្នាំ2020នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីចំនួន3អ្នកថែមទៀតដែលប៉ះពាល់នឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាជាមួយគ្នានេះនៅថ្ងៃនេះផងដែរក្រសួងសុខាភិបាលបានប្រកាសពីការជាសះស្បើយអ្នកជំងឺ COVID-19 ចំនួន3អ្នកផងដែរតាមសេចក្តីប្រកាសបានរៀបរាប់ឲ្យដឹងថាចាស្ត្រីជនជាតិខ្មែរអាយុ64ឆ្នាំដែលមានអាសយដ្ឋានស្នាក់នៅសង្កាត់ទួលទំពង1ខណ្ឌចំការមូនរាជធានីភ្នំពេញត្រូវជាម្ដាយអ្នកជំងឺស្ត្រីដែលមានអាយុ36ឆ្នាំមានស្វាមីជាអនុប្រធាននាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលទ្ធផលធ្វើតេស្តវិភាគសំណាក់របស់ស្ត្រីខាងលើដែលផ្ដល់ដោយជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ-19ហើយបច្ចុប្បន្ននេះអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអវិជ្ជមានទី2គឺស្ត្រីជនជាតិខ្មែរអាយុ25ឆ្នាំនិងទារកជនជាតិខ្មែរដែលមានអាយុទើបតែ7ខែមានអាសយដ្ឋានស្នាក់នៅសង្កាត់នីរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញលទ្ធផលធ្វើតេស្តវិភាគសំណាក់របស់បុគ្គលទាំងពីរខាងលើផ្ដល់ដោយជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបដែលមានចំនួន2621អ្នកក្នុងចំនួននេះមានអ្នករាជធានីភ្នំពេញ2131អ្នកនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ដូច្នេះចំនួនសរុបដែលបានធ្វើតេស្តនៅថ្ងៃ29-30វិច្ឆិកា2020មានចំនួន4869អ្នកដែលនៅក្នុងចំនួននេះលទ្ធផលតេស្តបានបង្ហាញថាមានអ្នកវិជ្ជមានវីរុសកូវីដ-19 ថ្មីសរុបចំនួន17អ្នកក្នុងចំនួននេះក៏មានករណីវិជ្ជមានវីរុសកូវីដ-19 ថ្មីចំនួន3អ្នកខាងលើដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិការីឯចំនួនដែលនៅសល់4852អ្នកគឺមានលទ្ធផលអវិជ្ជមានវីរុសកូវីដ-19 ទាំងអស់ដែលឡាយសម្រាប់អ្នកសះស្បើយចំនួន3អ្នកវិញគឺរួមមានទី1បរិសុទ្ធជនជាតិខ្មែរអាយុ51ឆ្នាំមានអាសយដ្ឋានស្នាក់នៅខណ្ឌទួលគោករាជធានីភ្នំពេញជាមន្ត្រីផ្នែកប្រតិបត្តិការរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសនៅចាបេសកកម្មនៅប្រទេសស៊ូដង់ខាងត្បូងបន្តជើងហោះហើរនៅប្រទេសគុយបាហើយមកបន្តជើងហោះហើរនៅប្រទេសអេសតូពីរួចក៏បានបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃ28ខែតុលាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញទី2បរិសុទ្ធជនជាតិហុងគ្រីអាយុ68ឆ្នាំដែលជាឯកអគ្គរដ្ឋទូតហុងគ្រីប្រចាំកម្ពុជានិងវៀតណាមក្នុងព្រឹត្តិការណ៍3វិច្ឆិកាមានអាសយដ្ឋានស្នាក់នៅសន្តាគារ1ក្នុងរាជធានីភ្នំពេញត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញអ្នកជាសះស្បើយទី3គឺបរិសុទ្ធជនជាតិខ្មែរអាយុ27ឆ្នាំមានអាសយដ្ឋាននៅស្រុកកំពង់ត្របែកខេត្តព្រៃវែងបានធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃ26ខែតុលាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រែរាជធានីភ្នំពេញសូមជម្រាបថាគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នេះកម្ពុជារកឃើញអ្នកមានវីរុសកូវីដ-19 ចំនួនសរុប326អ្នកហើយស្ត្រី73អ្នកនិងបុរស20ចា៎និងបុរស253អ្នកក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន304អ្នកនិងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន22អ្នក
ចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាសម្រាប់ព័ត៌មានថ្មីអាប់ដេតចាជាបន្តទៀតនេះខ្ញុំនឹងជម្រាបជូនទៅដល់អស់លោកអ្នកនៅវីដេអូក្រោយៗចានៅក្នុងពេលនេះនេះខ្ញុំសូមអរគុណសូមជម្រាបលាខ្ញុំនឹងជម្រាបជូនទៅដល់អស់លោកអ្នកនៅវីដេអូក្រោយៗចា